ក្រោយពីទស្សនាវីដេអូស្ពតរយៈពេក្លីអ្នកគមត្រោថាព្រឺសម្បល់បះរំខ្ញាកក្រោយដោយពួកគាត់បានឃើញថាធឿនធិរាឥឡូវហប3ដូចជាកាច់មិនធម្មតាខុសពីធឿនធិរាអ្នកលេងពុថៅដៃដែលពួកគាត់ធ្លាប់បានស្គាល់ពីមុនហើយការពីមុនអ្នកលេងពុថៅដៃពីខៀតធឿនធិរារបស់យើងធ្លាប់បានអវ័យបងការប្រជិស័យក្បាច់គុណមកពីប្រទេស2 8ប្រទេសលទឹកនេះត្រូវជួបតតាំងជាមួយនឹង3ប្រទេសខ្លាំងៗទៀតហើយសតតែជាម្ចាស់ខ្សែប្រវត្តិជាចរានស្ថាប័នមិនដឹងយ៉ាងណាយ៉ាងណីទេធឿនធិរាលទឹកនេះប៉ុន្តែគ្រាន់តែជា spot 1បងអ្នកអរំអ្នកគាំទ្រមុនការប្រកួតនោះនៅក្នុងប្រតិការការប្រកួតនៅលើសង្វៀនហ្គែនស្បឹករាជសីគុណខ្មែររបស់ស្ថានីយ៍ទរទោថោនដែលមានការតាក់ទែងនិងចាប់អរំប៉ុណ្ណឹងទៅហើយចាំមើលមើលដល់ថ្ងៃប្រកួតមិនដឹងជិះក៏ក្រកយ៉ាងណាទេនៅក្នុង spot video នេះធីរារៀបចំខ្លួនមិនធម្មតានោះទេដោយពាក់សក់វែងរត់កိတ်ខ្លួនទៅសងំនៅក្នុងព្រៃធ្វើឲ្យគេតាមរកហើយក៏វល់ត្រឡប់មកវិញព្រមជាមួយនឹងឯកស្ថានកីឡាករគុណខ្មែរសកសំជាមួយនឹងបច្ចុប្បន្នដែរធីរាខកខាន នឹងវល់ត្រឡប់មកវិញឆាប់ឆាប់ដោយត្រូវប្រគត់លក្ខណៈ마រ៉ាតុងវល់ជុំនៅក្នុងប្រភេទទំងន់72គីឡូក្រាមជាមួយនឹងជើងខ្លាំងអន្តរជាតិ3រូបនឹង3ប្រទេសផ្សេងគ្នាគឺរាជសីទី2កីឡាករប៉ាវែលគ្រីសានណូវិច Pavel Krasnovich នេះគឺមកពីប្រទេស Belarus ដែលមានអាយុ25ឆ្នាំកម្ពស់1.85ធ្លាប់ប្រកួតបានចំនួន19ដងឈ្នះ15ដងចាញ់4ដងជាម្ចាស់ជើងឯក Belarus 2016 2017 K1 ហើយជើងឯករង Championship Belarus នៅក្នុងឆ្នាំ2017 2018 IFMA ជើងឯកពិភពលោក IFMA Junior 2015ផងដែរ រេអៃរិជ្ជស័យទី3សាហានសេរ៉ូសដែលមកពីប្រទេសអេរ៉ង់មានអាយុ27ឆ្នាំកម្ពស់1.84ធ្លាប់ប្រកួតចំនួន17ដងឈ្នះ9ដងចាញ់6ដងក៏ដូចជាស្មើ2ដងធ្លាប់បានដកគូប្រកួត2ដងដែលជាដៃគូរបស់ធុនធីរ៉ាហើយដៃគូរបស់ធុនធីរ៉ាដែលជារិជ្ជស័យទី4គឺគឹមយុនជុនដែលមកពីប្រទេសកូរ៉េហើយរหัสសនាមរបស់គេគឺកំភ្លឹងខ្លីដែលមានអាយុ24ឆ្នាំកម្ពស់1.8ធ្លាប់ប្រកួតបានចំនួន29ដងឈ្នះ25 ពីរដងអែនោះហើយចាញ់ពីរដងជាជើងឯគីកបុកស៊ីងហើយអ្នកលេងជើងខ្លាំងទាំង4នៅក្នុងរូបដែលមកពី4ប្រទេសផ្សេងគ្នានឹងត្រូវជួបតតាំងលក្ខណៈ마រ៉ាតុងជំរុះយកអ្នកខ្លាំងប៉ះគ្នាដណ្ដើមពានរង្វាន់ដល់ធំពី Gensborg បន្ថែមពីនេះ បន្ទាប់ពីនេះហ្គេនស្ប៊ឺកចូលរួមលើកស្ទួយគុណខ្មែរ lang ដល់កម្រិតពិភពលោកក៏មានវត្តមានកម្ពុជាក ලා ករគុណខ្មែរជាច្រើនរូបទៀតដែលនឹងមកអង្រួនសង្វិរនីរមៀនការប្រកួតអន្តរជាតិកណ្ដាលជ្រែកដីលង់ពិសិដ្ឋប៉ាក់គ្នាជាមួយក ලා ករជប៉ុនម៉ាសាហារ៉ូស៊ីងូទិយ្យគុណខ្មែរអ្នកលេងកែងឆាចុងគុងហោអេអាមរិនភូថងជួបតតាំងក ලා ករជប៉ុនខេនតាហើយគូសងសឹកដណ្ដើមខ្សែក្រវាត់អ្នកសាច់ជើងខ្លាំងគុណខ្មែររិនដេវីតនិងប៉ះមនុស្សស្ពន់ធុនអៀងលៃជា ថ្ងៃទី14ខែមីនាឆ្នាំ2024ចាប់ពីម៉ោង8:00តទៅទីតាំងរៀបចំកម្មវិធីប្រកួតស្ថិតនៅដីឡូសង្កាត់រកាក្រៅក្រុងដុនកៅខេត្តតាកៅដែលមានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ Thanful HD TV លើ Facebook Page Thanful HD TV និង Bigensburg ផងដែរ